الحمد لله رب العالمين، الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد، السلام عليكم ورحمة الله وبركاته. قال الله سبحانه وتعالى في كتابه الكريم بعد أعوذ بالله من الشيطان الرجيم: أم خلقوا من غير شيء أم هم الخالقون أم خلقوا السماوات والأرض بل لا يوقنون أم عندهم خزائن ربك أم هم المسيطرون. نكنا سورة الطور آيات إسلام سبرام Allah Subhanahu wa ta'ala ban mi matul tha am khuliqu min ghairi shay'in am humul khaliqun. Minai tha ta pu ke ta banda na musyrikin teng lai hai nang manuh tu tau makhluk tu tau trai ke bangkat mok dai khmien na bangkat rue muoy pu ke chi na bangkat khluon aing. នៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបហានតាឡាចង់ទាញអារម្មណ៍អ្នកមូស្លីមទាំងឡាយឲ្យគាត់ពិនិត្យមើលទៅកាន់កំណត់របស់ពួកគាត់ថាតើពួកគាត់កើតមកដោយឯកឯងឬមួយពួកគាត់ជាអ្នកបង្កើតខ្លួនឯងហើយប្រសិនបើពិនិត្យមើលលើសំណួរទី1ថាតើមនុស្សកើតមកដោយគ្មានអ្នកបង្កើតឬយ៉ាងដូចម្តេចបើយើងពិនិត្យមើលអ្វីអ្វីទាំងអស់នៅក្នុងទុនយានេះគឺសុទ្ធតែមានអ្នកបង្កើតមានអ្វីមួយដែលកើតមកដោយឯងគ្មានអ្នកបង្កើតនោះទេប្រសិនបើមនុស្សកើតមកដោយខ្លួនឯងគ្មានអ្នកបង្កើតអញ្ចឹងប្រសិនបើបុគ្គលម្នាក់គាត់ឃើញក្មេងម្នាក់នៅក្នុងព្រៃគាត់អាចថាក្មេងនោះគឺកើតមកដោយឯងនៅក្នុងព្រៃបាទណាប្រសិនជាអាចមានអអ្វីមួយដែលកើតឡើងដោយឯងអញ្ចឹងពេលដែលឃើញក្មេងនៅក្នុងព្រៃគាត់អាចនិយាយជើងបានអត់ខុសទេបើសិនជាផ្អែកតាមទស្សនៈហ្នឹងព្រោះថាបើសិនជាអាចកើតឡើងដោយឯងយើងឃើញក្មេងក៏យើងអាចគិតថាក្មេងហ្នឹងកើតមកដោយឯងដែរប៉ុន្តែការពិតជាក់ស្ដែងគឺមិនដូច្នោះទេអ្វីៗទាំងអស់គឺសុទ្ធតែមានអ្នកបង្កើតអ្វីៗទាំងអស់សុទ្ធតែមានអ្នកបង្កើតហើយយើងបានឃើញតាមបណ្ដាញព័ត៌មានជុំកាលនៅពេលគេរើសក្មេងបាននៅកន្លែងធុងសំរាមឬក៏ពេលខ្លះអ្នកខ្លះគាត់ប្រទះក្មេងឃើញក្មេងនៅកន្លែងស្ងាត់ណាមួយគាត់សន្និដ្ឋានថាក្មេងនោះអាចមានឪពុកម្ដាយរបស់គាត់ឬឪពុករបស់គាត់ឬម្ដាយរបស់គាត់យកទៅចោលមែនទេឬក៏អាចអ្នកផ្សេងយកគាត់ទៅដាក់កន្លែងនោះមានន័យថាអត់មានណាម្នាក់សន្និដ្ឋានថាក្មេងនឹងកើតមកដោយឯងនៅកន្លែងហ្នឹងទេគ្រប់គ្នាអ្វីដែលគាត់នឹកឃើញមានន័យថាក្មេងនឹងមានឪពុកម្ដាយប៉ុន្តែត្រូវគេយកទៅចោលនៅទីកន្លែងនោះចំណុចនេះជាអ្វីមួយដែលបញ្ជាក់ប្រាប់ថាការពិតនៅក្នុងខ្លួនរបស់មនុស្សទោះជាគាត់មានអ៊ីម៉ាននឹងអល់ឡោះស៊ុបហានាតាឡាឬគ្មានអ៊ីម៉ាននឹងអល់ឡោះស៊ុបហានាតាឡាគាត់ជឿថាគ្មានអ្វីមួយកើតមកដោយឯងឯងនោះទេនៅក្នុងទុនយ៉ានេះគ្មានអ្វីមួយដែលកើតមកដោយឯងឯងនោះទេអញ្ចឹងអឡោះនៅក្នុងអាយ៉ានេះមានបន្ទូលទៅកាន់អ្នកមូស្លីមទាំងឡាយអ្នកដែលធ្វើសិរិទ្ធនឹងអឡោះស៊ុបហានាតាឡាអ្នកដែលបញ្ជាជាមួយអឡោះស៊ុបហានាតាឡាអឡោះសួរពួកគាត់នៅសំណួរនេះថាតើពួកអ្នកកើតមកដោយឯងឯងទៅពួកអ្នកគឺនឹងអឡោះស៊ុបហានាតាឡាមិនអនុវត្តតាមបទបញ្ជារបស់អឡោះស៊ុបហានាតាឡាមិនអើពើនឹងបម្រាមដល់អឡោះស៊ុបហានាតាឡាហាមគាត់អមហុមុលខាលីគុនបសន្វតិមួយមិនមែនមានន័យថាពួកអ្នកមិនមែនកើតមកដោយឯងឯងទេតើពួកអ្នកជាអ្នកបង្កើតខ្លួនឯងឬយ៉ាងដូចម្តេចចេះមនុស្សបង្កើតខ្លួនឯងអត់បើមនុស្សអាចបង្កើតខ្លួនឯងបានគាត់បង្កើតប្រកាសជាបង្កើតនៅក្នុងលក្ខណៈដែលល្អប្រសើរមែនទេប៉ុន្តែការពិតមិនដូច្នោះទេសួរថាមនុស្សកើតមកមានជំរឿអត់អ្នកខ្លះគាត់ចង់កើតនៅប្រទេសអ្នកមានអ្នកខ្លះគាត់ចង់កើតនៅប្រទេសដែល
ល្អប្រសើរប្រទេសដែលអភិវឌ្ឍន៍នៅខ្លះគាត់ចង់កើតនៅប្រទេសដែលមនុស្សនៅទីនោះមានមានធំប៉ុន្តែការកើតរបស់មនុស្សគឺពួកគាត់អត់មានជម្រើសទេមានន័យថាគាត់កើតមកគឺមានអ្នកបង្កើតមិនមែនគាត់ជាអ្នកបង្កើតខ្លួនឯងទេហើយចៅឪពុកម្ដាយគាត់ឪពុកម្ដាយគ្រាន់តែជាមូលហេតុនាំឲ្យគាត់កើតមកឪពុកម្ដាយមិនមែនជាអ្នកបង្កើតគាត់ទេបើសិនជាឪពុកម្ដាយជាអ្នកដែលបង្កើតគាត់ឪពុកម្ដាយគ្រប់រូបនឹងបង្កើតកូនខ្លួនឯងឲ្យល្អប្រសើរមកណាបើឪពុកម្ដាយបើការបង្កើតកូនថានៅក្នុងដៃឪពុកម្ដាយឪពុកម្ដាយមានសមត្ថភាពនៅក្នុងការបង្កើតកូនបើគាត់មានលទ្ធភាពដូចឆ្នាំមិនគាត់ប្រកាសជាបង្កើតឲ្យល្អប្រសើរប៉ុន្តែការពិតមិនដូច្នោះទេមានកូនខ្លះកើតមកអត់ពេញលក្ខណៈទេសួរថាឪពុកម្ដាយណាដែលចង់ឲ្យកូនកើតមកអត់ពេញលក្ខណៈកូនខ្លះពិការដៃពិការជើងកូនខ្លះពិការភ្នែកកូនខ្លះមានបញ្ហាផ្សេងផ្សេងមានន័យថាគាត់គ្រាន់តែជាមូលហេតុនៃការមានវត្តមានរបស់កូនប៉ុន្តែការពិតគាត់មិនមែនជាអ្នកគ្រប់គ្រងអ្វីៗសពបែបយ៉ាងនៅលើកូននោះទេមិនមែនជាអ្នកបង្កើតកូននោះទេដូចនៅក្នុងកិស្សាដែលមានគេសួរអ្នកចេះដឹងម្នាក់ថានៅពេលអ្នកចេះដឹងគាត់និយាយថាអល់ឡោះស្បានតាឡាគឺជាអ្នកដែលបង្កើតអ្វីៗសពបែបយ៉ាងមានអ្នកដែលគាត់មិនជឿគាត់និយាយថាគាត់មានសមត្ថភាពនៅក្នុងការបង្កើតចឹងគាត់ក៏យកបង្កើតកខ្វក់ដាក់ក្នុងសម្ភារៈមួយដូចជាសម្ភារៈមួយបង្កើតកខ្វក់ដាក់នៅក្នុងនោះហើយគាត់បើកទុកចោលគាត់យកបង្កើតដល់ស្អុយបង្កើតកខ្វក់ដាក់នៅទីនោះហើយមិនយូរប៉ុន្មានបង្កើតកខ្វក់នោះក៏កើតចេញពីទីនោះនៅតកូវជាច្រើនដែលវាចេញពីកន្លែងកខ្វក់ដែលគាត់ដាក់នោះអញ្ចឹងគាត់ក៏ប្រាប់ទៅកាន់អ្នកអលឹមនោះថាអ្នកចេះដឹងនោះថាគាត់មានសមត្ថភាពបង្កើតតកូវអ្នកឃើញអត់តកូវនេះគឺខ្ញុំជាអ្នកបង្កើតអញ្ចឹងអ្នកអលឹមនោះក៏សួរគាត់វិញថាអ្នកចេះដឹងអ៊ីស្លាមម្នាក់នោះក៏សួរគាត់វិញថាបើសិនមកអ្នកអង្គថាអ្នកគឺជាអ្នកដែលបង្កើតតកូវនោះប្រាប់ខ្ញុំមកថាតកូវនោះមានប្រមាណក្បាលចឹងតកូវដែលវាចេញវាកន្លែងកខ្វក់ដែលគាត់ដាក់នោះគឺច្រើនតែគាត់ខ្លួនឯងអត់ដឹងទេអញ្ចឹងបើអ្នកបង្កើតគឺត្រូវតែដឹងហើយប្រាប់ខ្ញុំមកថាតកូវនឹងតកូវណាដែលត្រូវស្លាប់នៅថ្ងៃណាហើយតកូវណាទទួលបានរីស្គីពីថ្ងៃណាខ្លះរហូតដល់ថ្ងៃវាស្លាប់ព្រោះអ្នកបង្កើតគឺត្រូវដឹងទាំងអស់លើបញ្ហាទាំងអស់នោះអញ្ចឹងករណីនេះគឺបរោះដែលដាស់អាងថាគាត់មានសមត្ថភាពបង្កើតតកូវនឹងគឺស្លាំងកាំងព្រោះថាគាត់មិនអាចគ្រប់គ្រងបានទេបង្កើតទាំងអស់នឹងគាត់គ្រាន់តែធ្វើនៅមូលហេតុប៉ុន្តែអ្នកដែលបង្កើតពិតប្រាកដគឺអល់ឡោះស៊ូបហានូវតាឡាចុះត្រង់កន្លែងនេះយើងឃើញថាអល់ឡោះទាញអារម្មណ៍អ្នកមូស៊ីគីនទាំងឡាយដែលគាត់ប្រឆាំងនឹងអល់ឡោះស៊ូបហានូវតាឡាចង់បញ្ជាក់ប្រាប់ថាពួកគាត់មិនមែនកើតមកដោយឯងឯងទេគឺមានអ្នកបង្កើតហើយពួកគាត់ក៏មិនមែនបង្កើតខ្លួនឯងដែរបើពួកគាត់បង្កើតខ្លួនឯងបានប្រកាសជាបង្កើតឲ្យល្អប្រសើរមិនបង្កើតក្នុងលក្ខណៈបែបហ្នឹងទេមានអ្នកខ្លះគោះមានអ្នកខ្លះទៀបសួរថាមនុស្សចង់ទៀបអត់គាត់ចង់គោះមនុស្សចង់ស្អាតអត់គាត់ចង់ប៉ុន្តែគាត់កើតមកមានជម្រើសអត់នៅក្នុងបញ្ហាទាំងអស់នេះអត់ទេអល់ឡោះស្មឡាជាអ្នកកំណត់ឲ្យគាត់អំខលកុសសមាវាតិវលអរដបលាយូកីនូនអល់ឡោះប្រាប់ថាឬមួយពួកគេជាអ្នកបង្កើតមេឃនិងដីជាច្រើនជាន់មានន័យថាណៃមើលមកឃ្លោកជុំវិញនៃឯងមេឃនិងដីដ៏ធំល្វឹងល្វើយតើអ្នកជាអ្នកបង្កើតឬយ៉ាងនេះបណ្ឌិតអត់មានទេចឹងពួកគាត់ក៏មិនមែនជាអ្នកបង្កើតមកខ្លោកទាំងអស់នោះដែរអល់ឡោះសាឡាបជាប្រាប់ថាអល់ឡោះជាអ្នកបង្កើតមកខ្លោកទាំងអស់នោះបលឡាយូកីនូនប៉ុន្តែពួកគេមិនជឿចំពោះអល់ឡោះមិនជឿចំពោះរសូលរបស់អល់ឡោះស៊ូបហានូតាឡានោះទេចឹងពួកគេមិនជឿចំពោះអ្វីដែលអល់ឡោះស៊ូបហានូតាឡាប្រាប់នោះទេអំអិនដហុំខសាអ៊ីនរ៉ាប់ប៊ីកាអំហុមុលមុសៃទីរូនអល់ឡោះប្រាប់ថាឬមួយនៅក្នុងពួកគេមានឃ្លាំងនៃលៀបសក្ការៈអល់ឡោះស៊ូបហានតាឡាជាម្ចាស់របស់អ្នកសក្ការៈខេរឬមួយនៅក្នុងពួកអ្នកមានក្លៀងលៀបសក្ការៈនៃអល់ឡោះជាម្ចាស់របស់អ្នកអំហុមុលមុសៃទីរូនឬមួយពួកគេជាអ្នកគ្រប់គ្រងចាត់ចែងអ្វីៗទាំងអស់តាមអ្វីដែលពួកគេចង់បានអញ្ចឹងត្រង់កន្លែងនេះមានន័យថារីស្គី
hai nâng bạc cao lọ thằng lái cứ thất nâng khăn đáy Allah subhanahu wa ta'ala mà thất nâng khăn đáy nâng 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 hai phụ kế có mình mến chỉ nạn đáy chặt chay đầy. Cứ Allah subhanahu wa ta'ala chỉ mà chắc thay mình nạn khốt chỉ nạn đáy chặt chay bà kà tạng ảnh. Âm lahum sullamu yastami'una fi fal ya'ti mustami'ahum bi sultani mubin. Allah prap thay rưu mỗi phụ kế miên chân đá đáy ai thuê phụ kế lang từ lưu mê sẽ đạp vahy bi Allah subhanahu wa ta'ala đáy mê lạy kát để chạy kinh. Sân ở phụ quát đã hạng được chứng mến, chứ ở phụ quát nóm mộc nơi phó tăng đã chứng bác lọt. Chứ ở nhà đã thay sẽ đạp lưu nóm mộc nơi phó tăng đã chứng bác lọt. Các bất cứ phụ quát và họ phụ quát bọc bạc thị. Âm là hùl bà nà chú và là cùm hùl bà nùn. Allah bạc thà rưu mùi, phụ nạ chát bạc kàn đã Allah sẵn là chỉ nạ đã mình con sợi hay phụ nạ mình con bọc. Phụ rách nơi sẵn mấy kà lùn phụ quát sắp con sợi nạ mù sư kì nơi sẵn mấy kà gia hì lì yá. Bukot sab kon srei bukot jatuk tha krusa da min kon srei ke che krusa dal ap aun roh dal nak khla ke kot samlap kon srei chaol doy khlaj amah doy khlaj ap aun nei chivuh mok songkum hai nak khla tiet pe la kot anut salain kon mon dach chat nei knong ka samlap trom chinchem kon srei doy trom amah nơi chibu mục mật phẹt nơi chibu mục xung cung nơi xung cung nơi xung cung. Phải đại Islam ở đó, vì Islam bán phát đó đồng lấy đồng sạch trầy lưu cung phú, đồng lấy sạch trầy đôi chí bỏ rõ, nên thật sạch trầy cực tiếp đôi chí bỏ rõ. Quraysh hay nơi nạc Mushrikin nơi bọn đà nạc nơi thị krong mạc ca nơi xung cung môn phú khót chát và căn thả mạc cát cư chí con sạch rồi bỏ Allah subhanahu ta'ala. Khả nạc phê đà phụ quát khuôn anh, ạc trang miên con sợi và thay chào phật khăn Allah xong lại chỉ mà chá đồng hai phương quốc hả thay miên con, xô ra xa xa mở ạc Allah xong lại ba mình chạy bà thả Allah cứ mặt trời cả đầy con nó thì Allah xong lại cứ mặt miên con thì Allah xong lại có mặt trời kế và sâu đầy và thay phụ kế chào phật khăn hai phụ quát khuôn anh chạy bàn con bảo đòi ca cất được phụ quát thả con bảo cứ lo và xa chiến con sợi tam địa ca cất và phụ quật. Cho nên thì phụ quật hắn đối chỉ muốn bậc ca thà Allah swt miễn nơi ở vây đàl ăn hay phụ quật không ai miễn ở vây đàl đàl ao bớt xa được công cụ. Nếu cứ chỉ ca muốn bậc ca đàl mình trầm trễ chỉ ca chờ bậc căn phun của họ bao prà từ Allah subhanahu wa taala. Am tasaluhum ajram fahum min maghramin muthqalun. Allah prà thà rủ mũi nè ao Muhammad samu ti phụ kê nơi prạch nuôi prạch khai đà nạ tới đạo và phụ kê đã phơi phụ kê miên vật tốc a sa ma đà phiếp nơi krong ca rê chôn mê đi thà ká đà mô hà mát tới đạo và phụ quát chẳng ngôi bằng hành khai trời đà phụ quát ta mô hà mát miên tiêm tiê prạch khai vì phụ quát rưu ọt miên tiêm tiê cầm rai vì phụ quát ọt đã phơi phụ quát bị bá hai phụ quát đại xa ká lô ba nó phá đại xa tam phất cứ Nabi Muhammad sallallahu alaihi wasallam ko de chi rasul mun mun ne pe da Allah sallallahu alaihi wasallam bechu da dawah ke mun ban tiem tie prak khae pi ne da kot dawah nu ti kot anuwat ta bot bechi roba Allah subhanahu wa taala chang ban ka ridho ka pin chat pi Allah subhanahu wa taala chang ka dal nabi mat dawah pu kot mun man chi bontok leu pu kot ti ba nabi mat dawah hai som prak khae pi pu kot chi bontok leu pu kot ai ta kot pi ba chúng con phải xa bên hiện tại tuổi giáo con thái là bị máu nóng và khá là ô một tòa lại phụ quật sốc chất trom ca nơi hát tên ngay tình dục mai nóng phụ quật hay mình tìm tìa với phụ quật thì chứ là phát thả âm thật sở lưu ách rộng phá hùm mình mặc rộng mình mất phá luôn xùm nô nó chứ xùm nô nó không lạc cả nạ mình mang lạc cả nạ xùm nô thông ra thế cứ nó lạc cả nạ phải xa thì ở với đã phụ quật ác ảnh mình thả rồi sau đó là phụ chung nó cứ mình tìm tìa cùng rãi mình tìm tìa phát khai phí Am عندهم الغيب فهم يكتبون. Allah berkata, rumah puke mien cemerlang tetapi akan berkata akan bang.
ហើយពួកគេកត់ត្រាផ្សព្វផ្សាយឲ្យមនុស្សមានថាពួកគេដែលបដិសេធរសូលពីអាឡោះស្វាហានតាឡាមកពួកគេមានចំណេះដឹងអាចកំបាំងអីដែលនាំឲ្យពួកគេបដិសេធរសូលដល់អាឡោះស្វាហានតាឡាបញ្ជូនមកអំយូរីឌូណកៃដំហ្វលឡាឌីណកាហ្វរូហ៊ុមលមកីឌូនអាឡោះប្រាប់ថាឬមួយពួកគេចង់ប្រើប្រាស់ល្បិចកលអាក្រក់លើរសូលដល់អាឡោះបញ្ជូនមកលើសាសនារបស់អាឡោះហ្វលឡាឌីណកាហ្វរូហ៊ុមលមកីឌូនប្រសិនបើដូច្នោះមែនអោមហមាត់ពួកអ្នកកាហ្វេទាំងអស់នោះជាអ្នកត្រូវទទួលរងនៅផលពីល្បិចកលអាក្រក់របស់ពួកគេមិនមែនអ្នកនោះទេមានន័យថាប្រសិនបើពួកគាត់រៀបគម្រោងការអាក្រក់ដើម្បីធ្វើបាបរសូលដើម្បីសាងទង្វើអាក្រក់ផ្សេងៗអ្នកដែលទទួលផលអាក្រក់ពីទង្វើអាក្រក់ពីល្បិចកលអាក្រក់របស់ពួកគាត់គឺពួកគាត់ខ្លួនឯងព្រោះនៅក្នុងកូរ៉ានអាឡោះស្បហានតាឡាបានបញ្ជាក់យ៉ាងច្បាស់ថាអ៊ីនអះសានទុមអះសានទុមលីអំហ្វុសិកុមវ៉ៃនអសាទុមហ្វាឡាហាមានថាបើសិនបើពួកអ្នកធ្វើល្អទង្វើល្អនោះគឺសម្រាប់ពួកអ្នកខ្លួនឯងហើយបើសិនបើពួកអ្នកធ្វើអាក្រក់វិញទង្វើអាក្រក់ក៏សម្រាប់ពួកអ្នកខ្លួនឯងអញ្ចឹងរាល់ប្រការអាក្រក់ដែលពួកអ្នករៀបចំដើម្បីអនុវត្តវាដើម្បីធ្វើវាគុំគិតថាអ្នកផ្សេងជាអ្នកទទួលផលពីទង្វើអាក្រក់នោះគឺពួកអ្នកខ្លួនឯងជាអ្នកទទួលនៅពេលដែលរសូលរបស់អាឡោះស្មានឡាកាត់ខំដាក់វ៉ាអំពីមនីពួកអ្នកហើយពួកអ្នកទៅរកមេគីល្អត្រឹមត្រូវទៅរកខាងសួររបស់អាឡោះហើយពួកអ្នកបដិសេធមិនត្រឹមតែប៉ុណ្ណោះពួកអ្នករៀបចំល្បិចកលអាក្រក់ដើម្បីធ្វើបាបរសូលត្រូវដឹងថាពួកអ្នកគឺជាអ្នកទទួលផលពីទង្វើអាក្រក់របស់ពួកអ្នកនោះអំឡាហុំអ៊ីឡាហុនហ្គៃរុលឡោះស៊ុបហានាឡ្លោះអាម៉ាយូស្រីគូនអាឡោះប្រាប់ថាឬមួយពួកគេមានព្រះជាម្ចាស់ផ្សេងពីអាឡោះស៊ុបហានាតាឡាអាឡោះបានបញ្ជាក់ប្រាប់ថាអាឡោះជាម្ចាស់ដ៏មហាបរិសុទ្ធអំពីអ្វីដែលពួកគេធ្វើសេរិចនោះជាអាឡោះស្បហានតាឡាគឺជាម្ចាស់តែម្នាក់គត់ជាអ្នកបង្កើតមេឃទាំងដីអាឡោះស្បហានតាឡាគឺជាម្ចាស់តែម្នាក់គត់ជាអ្នកដែលបង្កើតមនុស្សនិងអ្វីៗទាំងអស់អាឡោះស្បហានតាឡាជាអ្នកគ្រប់គ្រងផែនដីជាអ្នកចាត់ចែងអ្វីៗទាំងអស់ជាអ្នកផ្ដល់រស្មីអាឡោះស្បហានតាឡាជាអ្នកឲ្យរស់និងឲ្យស្លាប់ហើយអាឡោះស្បហានតាឡាជាអ្នកដឹងពីបកអាកំបាំងអាឡោះស្បហានតាឡាជាអ្នកដែលជំនួសជម្រះនៅថ្ងៃគីយ៉ាម៉ាត់ថ្ងៃអាខិរ៉ាតអ្នកដែលសាងទង្វើល្អក៏នឹងទទួលបានផលល្អហើយចំណែកអ្នកដែលសាងទង្វើអាក្រក់គឺគាត់ត្រូវទទួលផលអាក្រក់សំស្របនឹងទង្វើដែលពួកគាត់សាងជាងការដែលពួកគាត់មិនជឿជាមួយរ៉ាសូលដែលអាឡោះស្មឡាបញ្ជូនមកនោះមិនប៉ះពាល់អ្វីដល់អាឡោះស្បហានតាឡានោះទេទុយទៅវិញពួកគេខ្លួនឯងទេដែលជាអ្នកដែលត្រូវទទួលផលអាក្រក់ពីទង្វើអាក្រក់ទាំងឡាយដែលពួកគាត់បានសាងចំណែកជាអត្តន័យសង្ខេបនៃអាយ៉ាត់មួយចំនួននៅក្នុងសូរ៉ាតូតយើងសម្រាប់តាមសិនក្នុងចាំសូឡាសុផានកុលឡោមវិហាំឌីកអស្ហរអឡាអ៊ីឡាហ៍អិលឡាអន្តអស្តាហ្វីរូកាវអតូបអ៊ីឡៃក